ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពជម្រាបសួរដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំអញ្ចឹងសូមកូនចៅទាំងអស់ចាំស្ដាប់ហើយជួយแชร์ផងបាទអញ្ចឹងឥឡូវនេះដល់ពេលដែលខ្ញុំទស្សទាយហើយខ្ញុំចាប់ផ្ដើមទស្សទាយជាដំបូងរាសីប្រចាំថ្ងៃបាទរាសីប្រចាំថ្ងៃមិនមែនប្រចាំខែហើយក៏មិនមែនប្រចាំអាទិត្យដែរគឺប្រចាំថ្ងៃប្រចាំថ្ងៃគឺតែមួយថ្ងៃទេណាបាទរាសីនេះគឺតែមួយថ្ងៃទេអញ្ចឹងបងប្អូនកុំច្រឡំកុំច្រឡំណាអ្នកខ្លះចេះតែច្រឡំថារាសីនឹងប្រចាំខែប្រចាំអីណាបាទអញ្ចឹងយើងសូមទស្សទាយជូនដល់កូនចៅដែលកើតឆ្នាំជូតបាទលោកអ្នកដែលកើតឆ្នាំជូតសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតណាបាទឆ្នាំជូតរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ688ពណ៌សំណាងពណ៌ក្រហមអញ្ចឹងកូនចៅដែលកើតនៅឆ្នាំជូតសូមកូនចៅខមមិនលេខ688ហើយជួយแชร์វីដេអូលោកគ្រូមហាជុំដាក់លេខ688ថ្ងៃស្អែកនេះកូនចៅដែលកើតឆ្នាំជូតណាបាទបើសិនជាអាចលោកអ្នកពាក់អាវពណ៌ក្រហមបាទពាក់អាវពណ៌ក្រហមលោកអ្នកនឹងមានលាបមានជ័យហើយលោកអ្នកនឹងហេងលោកអ្នកនឹងធ្វើនៅកិច្ចការងារអីបានរលូនជោគជ័យណាបាទថ្ងៃស្អែកនេះកូនចៅដែលកើតឆ្នាំជូតរាសីឡើងខ្ពស់ត្រដែតលេខសំណាង688ពណ៌សំណាងពណ៌ក្រហមនៅថ្ងៃស្អែកនេះបើនិយាយពីកិច្ចការងារប្រចាំថ្ងៃការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មបាទការលក់ចេញទិញចូលឬមួយក៏មុខរបរប្រចាំថ្ងៃគឺរលូនបាទគឺរលូនល្អសម្រាប់លោកអ្នកកើតឆ្នាំជូតណាបាទមានលាបមានជ័យហូរចូលបើអ្នកលក់ដូរគឺលក់ដាច់ជាងរាល់ថ្ងៃបែរថាលក់ដាច់ជាងមុនហើយបានផលចំណេញច្រើនហើយបើអ្នករកស៊ីក៏យើងអាចជួបជាមួយនឹងភ្ញៀវជាមួយនឹងដៃគូអតិថិជនអីដែលគេថាបណ្ដាក់ទុនរកស៊ីអីចឹងចាក់ផ្ដើមមុខរបរថ្មីអីចឹងណាគឺល្អប្រសើរបាទសម្រាប់ថ្ងៃស្អែកនេះសម្រាប់លោកអ្នកកើតឆ្នាំជូតការងាររកស៊ីអីគឺល្អប្រសើរមុខរបរចំនួនជួញដូរអីគឺរីកចម្រើនប៉ុន្តែស្អែកនេះរៀងហត់បន្តិចណាអត់ធ្មត់ប្រយ័ត្នសុខភាពផងដោយសារអីបានថាអញ្ចឹងដោយសារមនុស្សយើងកាលណាដែលយើងលក់ដូរអីដាច់ច្រើនមានភ្ញៀវមកគាំទ្រច្រើនគឺហត់ហើយអញ្ចឹងជៀសមិនផុតអំពីការហត់ទេអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំជូតនឹងដឹងហើយណាព្រោះស្អែកយើងលក់ដាច់ស្អែកយើងហេងស្អែកយើងធ្វើអីទៅជោគជ័យអញ្ចឹងបងប្អូនគឺហត់បន្តិចហើយបាទហើយបើនិយាយពីស្អែកនឹងស្អីក៏ល្អដែរលោកអ្នកអញ្ជើញទៅទីចិត្តទីឆ្ងាយអីគឺមានសុវត្ថិភាពសម្រាប់លោកអ្នកកើតឆ្នាំជូតចង់ទៅឆ្ងាយចង់ទៅកំសាន្តចង់ទៅកិច្ចការងារអីណាធ្លាក់ដល់ខេត្តចិត្តខេត្តឆ្ងាយក្រៅប្រទេសអីគឺល្អលោកអ្នកអាចទៅបានបាទអាចអញ្ជើញទៅបានពាក់ព័ន្ធមួយការធ្វើដំណើរបញ្ហាសុខភាពក៏ល្អដែរអត់មានការឈឺឬមួយក៏មានអីដែលគួរឲ្យកត់សម្គាល់ទេហើយបើពីនិយាយរឿងសុភមង្គលនៅក្នុងក្រុមគ្រួសាររវាងកូនរវាងប្តីរវាងអីហ្នឹងដូចថាធ្លាប់តែឆ្លោះគ្នារាល់ថ្ងៃក៏ដោយធ្លាប់តែពាក់មុខយកដាក់គ្នាខំថ្មិញដាក់គ្នារាល់ថ្ងៃក៏ដោយប៉ុន្តែនៅថ្ងៃស្អែកនេះគឺលោកអ្នកដែលកើតនៅឆ្នាំជូតហ្នឹងគឺគេហៅថាមានភាពល្អក្លាអឿននៅក្នុងក្រុមគ្រួសារផ្លែកជាងរាល់ដងណាបាទ
ធ្លាប់តែឆ្លោះវាមកត្រូវធ្លាប់តែពាក់មុខយកដាក់គ្នាមកញញឹមញញែបអីអញ្ចឹងទៅអញ្ចឹងគឺអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងពិបាកដែលធ្វើឲ្យយើងនឹងជួបនៅរឿងដែលមិនល្អទេអញ្ចឹងកូនដែលកើតនៅឆ្នាំជូតគឺរាសីថ្ងៃស្អែកនឹងឡើងខ្ពស់តដែតហើយលេខសំណាងគឺលេខ688អញ្ចឹងកូនចៅកុំភ្លេចខមមិនលេខ688ហើយកុំភ្លេចแชร์វីដេអូលោកគ្រូមហាជុំដាក់លេខ688ណាបាទហើយពណ៌សំណាងគឺលោកអ្នកពាក់ពណ៌ក្រហមគឺជាពណ៌នាំលៀបនាំជ័យនាំសុខចម្រើនដល់យើងបាទចឹងកុំភ្លេចแชร์យកលៀបយកជ័យណាបាទឲ្យដូចអ្វីដែលលោកគ្រូទូទាយជូនគឺលោកអ្នកសូមแชร์ដាក់លេខ688ហើយខមមិនលេខ688only សម្រាប់តែអ្នកកើតឆ្នាំជូតទេបាទហើយអ្នកដែលក្រៅពីឆ្នាំជូតសូមលោកអ្នករងចាំមើលតើលេខសំណាងយើងយ៉ាងម៉េចទៀតណាបាទហើយកូនស៊ីនាងស៊ីណែតនឹងកុំអាលជ្រួលច្បល់ណាកុំអាលជ្រួលច្បល់កូនបើតិចទៀតទេដល់ឡើយឆ្នាំរកាណាបើកូនសួរមុនក៏យើងមិនអាចប្រាប់កូនបានដែរពីព្រោះវាមានលេខមានរៀងមានវគ្គមានស្នើណាអញ្ចឹងកូនចៅទាំងអស់មិនបាច់សួរលោកគ្រូមហាជុំទេគឺចាំស្ដាប់ទៅឥឡូវនេះដល់ឆ្នាំជូតហើយបន្តទៀតយើងដល់ឆ្នាំឆ្លូវបាទដល់ឆ្នាំឆ្លូវគឺឆ្នាំឆ្លូវរាសីរបស់យើងនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរណាបាទឆ្លូវគឺឡើងខ្ពស់ត្រដែតដូចជូតដែរលេខសំណាងគឺលេខ921ពណ៌សំណាងពណ៌ព្រីងទុំបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃស្អែកនេះរាសីរបស់យើងក៏ឡើងខ្ពស់ត្រដែតដែរបាទហើយស្អែកហ្នឹងពណ៌ព្រីងទុំណាបងប្អូនពណ៌ព្រីងទុំហ្នឹងបងប្អូនមិនដែលស្គាល់បងប្អូនដែលធ្លាប់ញ៉ាំព្រីងបងប្អូនស្គាល់ហើយព្រីងវាពណ៌អីណាបាទអញ្ចឹងគឺពណ៌ហ្នឹងពាក់អាវពណ៌ហ្នឹងទៅពណ៌ព្រីងហ្នឹងព្រីងទុំស្តៀងស្វាយបន្តិចស្រៀងអីបន្តិចហ្នឹងពណ៌ហ្នឹងគឺជាពណ៌ល្អខ្ញុំស្រឡាញ់ហើយពណ៌ហ្នឹងគឺជាពណ៌ខ្ពង់ខ្ពស់ណាពណ៌ព្រីងទុំហ្នឹងបងប្អូនឃើញទេពេលដែលមានកម្មវិធីធំធំនៅក្នុងព្រះបរមរាជវាំងអីបកូនារាជវង្សានុវង្សពញាតស្ដាច់គឺគេពាក់ក្បិនពណ៌ហ្នឹងពណ៌ពណ៌ព្រីងទុំហ្នឹងអ្នកខ្លះគេហៅពណ៌សបកមកុដហ្នឹងពណ៌ហ្នឹងគឺពណ៌ល្អសកុតសកុំថ្លៃថ្នូរអញ្ចឹងស្អែកហ្នឹងបងប្អូនមានអាវព្រីងទុំអីបងប្អូនអាចពាក់បានបាទលេខសំណាង921រាសីឡើងខ្ពស់តដែតនៅថ្ងៃស្អែកហ្នឹងសម្រាប់លោកអ្នកកើតឆ្នាំឆ្លូវអញ្ចឹងកិច្ចការងារលក់ដូររកស៊ីប្រកបរបរប្រចាំថ្ងៃអីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺរលូនបាទមានភាពល្អប្រសើរណាបាទអត់មានគេហៅថាខាតបងឬមួយក៏អត់មានចំនួនឈ្មោះទាស់តែងគ្នាឬមួយក៏អត់ជួបនៅបញ្ហាអីទេគឺលោកអ្នកកើតឆ្នាំឆ្លូវហ្នឹងគឺល្អប្រសើរបាទរីកចម្រើនជោគជ័យនិយាយរួមគឺលុយហូរចូលដុល្លារហូរចូលណាបាទអញ្ចឹងធ្វើអីក៏កាក់កបធ្វើអីក៏រីកចម្រើនចូលមកដែរសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះបើអ្នកលក់ដូរអាហ្នឹងយើងលក់ដាច់ជាងមុនបើអ្នករកស៊ីយើងមានចំណូលចូលមកហើយបើអ្នកផ្សងសំណាងអីក៏អាចមានសង្ឃឹមបានលៀបបាននិស័យបានប្រេងអីខ្លះខ្លះដែរណាបាទប៉ុន្តែអ្នកភ្នាល់អ្នកផ្សងសំណាងអីខ្ញុំសុំមិនធានាជូនទេណាពីព្រោះខ្ញុំថ្ងៃនេះខ្ញុំរក្សាសិលអញ្ចឹងខ្ញុំអត់អាចនិយាយរឿងលបែងស៊ីសងអីជាមួយបានទេ
បាទអញ្ចឹងការងាររកស៊ីលក់ចេញទិញចូលអីគឺមានភាពល្អប្រសើរល្អគ្រប់យ៉ាងបាទលក់ដាច់ភ្ញៀវពលឺហូរចូលលុយកាក់ហូរចូលគឺមកពីគ្រប់ទិសមកពីគ្រប់ទីស្អែកនឹងអត់អីទេសบายចិត្តរីករាយច្រើនណាស់បាទហើយបើនិយាយពីការធ្វើដំណើរទៅណាអីគឺអត់អីទេសวัสดิភាពណាស់បាទកូនចៅចង់អញ្ជើញទៅណាក៏អត់អីដែរចង់អញ្ជើញទៅលិចទៅកើតទៅជើងទៅត្បូងទៅអីគឺទៅបានអត់មានហាមឃាត់អីទេលោកអ្នកអញ្ជើញទៅទៅណាបាទការធ្វើដំណើរហើយសុខភាពអីស្អែកនេះអត់មានឈឺគ្រុនអីទេគឺល្អល្អសុខភាពស្អែកល្អណាអត់មានថាអូសុខភាពមិនហើយផលឬមួយក៏សុខភាពជួបនៅរឿងអីឈឺគ្រុនឈឺអត់មានទេស្អែកហ្នឹងហើយក្រុមគ្រួសារអីក៏ចឹងដែរណាល្អល្អើនមួយគ្នាជាមួយគូសង្សារជាមួយគូស្នេហ៍អីចឹងណាបាទប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ស្រីស្រីស្រឡាញ់ប្រុសអីចឹងទៅគឺរលូនដូចគ្នាអត់មានអីទេណាកូនចៅណាបាទអញ្ចឹងសូមជូនពរជូនជ័យឲ្យកូនចៅទាំងអស់ជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនហើយក៏ទទួលបានជោគជ័យផងបាទអញ្ចឹងស្អែកសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវសូមឲ្យលោកអ្នកcomment លេខ921បាទ comment លេខ921ហើយពណ៌សំណាងគឺពណ៌ព្រីងទុំរាសីឡើងខ្ពស់ត្រដែតណាបាទនៅថ្ងៃស្អែកនេះសូមជូនពរជូនជ័យឲ្យកូនចៅទាំងអស់ជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានតិចតិចណាបាទអញ្ចឹងសូមមិនសិនម្ដងទៀតលេខសំណាង921ពណ៌សំណាងគឺពណ៌ព្រីងទុំសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវបាទចប់ពីឆ្លូវខ្ញុំសូមទូទាយចូលដល់កូនចៅដែលកើតនៅឆ្នាំខាលអញ្ចឹងឆ្នាំខាលរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរបាទអញ្ចឹងថ្ងៃស្អែកហ្នឹងលោកអ្នកកើតឆ្នាំខាលគឺឡើងខ្ពស់ត្រដែតដូចគ្នាបាទអញ្ចឹងរាសីស្អែកនឹង3ឆ្នាំហ្នឹងគឺឡើងខ្ពស់ជាប់គ្នាត្មងជូតក៏ឡើងឆ្លូវក៏ឡើងឥឡូវនេះមកខាលក៏ឡើងទៀតដែរបាទអញ្ចឹងឆ្នាំខាលលេខសំណាងគឺលេខ774ពណ៌សំណាងគឺពណ៌ក្រូចពណ៌អូរ៉េងណាបាទអូរ៉េងបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលដែលកំពុងតាមដានទស្សនាការ live របស់លោកគ្រូមហាជុំនឹងសូមឲ្យកូនចៅ comment លេខ774ហើយកូនចៃសែនៅវីដេអូលោកគ្រូមហាជុំដាក់លេខ774បាទហើយស្អែកពាក់អាវពណ៌ទឹកក្រូចណាបាទពណ៌ទឹកក្រូចគឺលោកអ្នកពាក់ហើយមានលៀបមានជ័យពាក់ហើយហេងពាក់ហើយសំណាងរាសីសម្រាប់ស្អែកអង់គ្លេសគេហៅ for tomorrow បាទ for tomorrow គឺរាសីឡើងខ្ពស់ត្រដែតបាទកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីផ្សេងផ្សេងគឺរលូនបាទរលូនណាបាទជោគជ័យលក់ដូរដាច់រីកចម្រើនលុយហូរចូលស្អែកស្អែកទេណាបាទសម្រាប់ស្អែកនេះ special សម្រាប់ស្អែកគឺការងារលក់ដូររកស៊ីអីគឺល្អប្រសើរជោគជ័យធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងគឺមានភាពល្អណាបាទហើយបើនិយាយពីអ្នកដែលធ្វើការមិនថាធ្វើការជាមន្ត្រីឯកជនជាមន្ត្រីរាជការរបស់រដ្ឋនៅក្នុងបុគ្គលិកក្រសួងមន្ទីរក្រមហ៊ុនអីគឺទំនាក់ទំនងរវាងយើងជាមួយនឹងថ្នាក់លើជាមួយនឹងមិត្តភ័ក្តិរួមកិច្ចការងារអីហ្នឹងគឺ
មានភាពល្អប្រសើរបាទមានភាពរលូនគឺអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងឆ្លោះប្រកែកគ្នាឬមួយអន់ចិត្តឬមួយក៏ខាតបង់ឬមួយក៏ត្រូវចវាយនាយគេស្ដីបន្ទោសឬមួយក៏ត្រូវគេស្ដីឲ្យឬមួយក៏គេទម្លាក់កំហុសអីទេគឺអត់មានទេនៅថ្ងៃស្អែកនឹងគឺរលូនអញ្ចឹងស្អែកបងប្អូនទាំងអស់គឺភ្ញាក់ពីដំណេកឡើងសប្បាយចិត្តរីករាយទទួលនៅលៀបទទួលនៅជ័យដែលយើងនឹងទទួលបាននៅថ្ងៃស្អែកនេះអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតាមដានទស្សនានឹងគឺសូមសប្បាយចិត្តហើយរីករាយណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវអូសំទោសឆ្នាំខាលបាទគឺល្អហើយបើលោកអ្នកធ្វើដំណើរទៅណាអីក៏សុវត្ថិភាពដែរបាទទៅជិតទៅឆ្ងាយអីសុវត្ថិភាពណាប៉ុន្តែខ្ញុំមិនមែនថាអូខ្ញុំទូទាយឲ្យបងប្អូនកូនក្មួយថាលោកអ្នកធ្វើដំណើរអីសុវត្ថិភាពហើយស្រាប់តែលោកអ្នកអត់មានការប្រយ័ត្នប្រយែងបើកឡានលឿនឬមួយមិនគោរពច្បាប់ចរាចរណ៍អានឹងគឺអាស្រ័យលើបងប្អូនកូនក្មួយដែរបាទយើងមានខ្លួនយើងជាគោលហើយយើងត្រូវមាននៅរិស័យទៀតរិស័យល្អប៉ុន្តែបើយើងអត់ប្រយ័ត្នក៏ពិបាកដែរពាក្យពីដើមគេថាកុំប្រមាថណាបាទកុំប្រមាថអញ្ចឹងសូមបងប្អូនទាំងអស់មានការដឹងរឿងនឹងធ្វើដំណើរទៅល្អសុវត្ថិភាពប៉ុន្តែជិះម៉ូតូអត់ពាក់មួកជិះលឿនទៅវ៉ាទៅចែងទៅបុកគេទៅគ្រោះថ្នាក់បាទជិះឡានលឿនលើសល្បឿនទៅប៉ូលីសចាប់ល្បឿនទៅថាអូលបល់កាច់គ្រូមហាជុំថាអញនឹងសុវត្ថិភាពឥឡូវសុវត្ថិភាពស្អីប៉ូលីសផាកអស់ពី 100,000 បាត់ហើយអានឹងកំហុសមកពីយើងឯងកំហុសមកពីយើងអត់គោរពច្បាប់បាទអត់គោរពច្បាប់អញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់ណាបាទស្អែកនឹងគឺល្អហើយបើនិយាយពីក្នុងក្រុមគ្រួសារក៏អញ្ចឹងដែរក៏សុវត្ថិភាពដែរក៏សុភមង្គលដែរអត់មានឈ្លោះប្រកែកអីទេបាទប៉ុន្តែប្រយ័ត្នទៀតណាប្រយ័ត្នទៀតអូម៉ាថាលោកគ្រូទាយថារាសីយើងល្អខែឆ្នាំយើងល្អសុភមង្គលលេងច្រឡំស្អែកហ្នឹងទៅដើរផឹកអត់ជួយធ្វើការងារប្រពន្ធអីចឹងទៅរករឿងប្រពន្ធអីចឹងទៅអាហ្នឹងក៏អាចឆ្លោះដែរអញ្ចឹងប្រយ័ត្នរឿងហ្នឹងណាបាទលោកគ្រូហេតុអីទាយថាខ្ញុំហ្នឹងសុភមង្គលហេតុអីបានប្រពន្ធខ្ញុំជេរខ្ញុំឆ្លោះគ្នាអញ្ចឹងដល់ពេលសួរទៅត្រូវតែគេជេរហើយបើម៉ោងធ្វើការឯងទៅដើរផឹកម៉ោងគេអូស៊ីឯងទៅផឹកដាច់យប់ចូលការ៉ាអូខេស្រីណាក៏គេនេះដែរក៏គេខឹងក៏គេមិនសប្បាយចិត្តដែរណាបាទអញ្ចឹងសូមឲ្យកូនចៅដែលកើតនៅឆ្នាំខាលហ្នឹងខមមិនលេខ774បាទហើយពាក់អាវពណ៌ទឹកក្រូចណាថ្ងៃស្អែកហ្នឹងគឺល្អប្រពៃថ្លៃថ្លាណាស់បាទអញ្ចឹងសូមជូនពរកូនចៅទាំងអស់មានសេចក្តីសុខសេចក្តីចម្រើនហេងហេងទាំងអស់គ្នាបាទបន្ទាប់ពីខាលហើយខ្ញុំសូមតាមដានទស្សនាកូនចៅដែលកើតនៅឆ្នាំផោះវិញម្ដងបាទរាសីលោកអ្នកដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះរាសីរបស់លោកអ្នកក៏ឡើងខ្ពស់ត្រដែតដែរណានៅថ្ងៃស្អែកនឹងអញ្ចឹងឆ្នាំថោះលេខសំណាងគឺលេខ842ពណ៌សំណាងពណ៌សបាទរាសីឡើងខ្ពស់ត្រដែតកូនចៅដែលកើតនៅឆ្នាំថោះសូមលោកអ្នកខមមិនលេខ842បាទហើយ share នៅវីដេអូលោកគ្រូដាក់លេខ842បាទឆ្នាំថោះលេខសំណាង842ពណ៌សំណាងពណ៌ស
រាសីឡើងខ្ពស់ត្រដែតរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតនៅថ្ងៃស្អែកនេះលេខសំណាងគឺលេខ842ពណ៌សំណាងគឺពណ៌សបាទនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំថោះកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មនិយាយកិច្ចការងារតូចធំទៅកាន់អ្នកដតីអីគឺល្អប្រសើរណាមានការអុកល្អើនមានការយល់ចិត្តហើយក៏មានគេហៅថាល្អអុកល្អើនណាស្អិតល្មួតជាមួយគ្នានិយាយកិច្ចការងារអីគឺបានសម្រេចភាគច្រើនសម្រាប់លោកអ្នកកើតឆ្នាំថោះនឹងចឹងចំនួនជួញដូរកិច្ចការងាររកស៊ីគឺមានភាពល្អប្រសើរណាសម្រាប់លោកអ្នកកើតឆ្នាំថោះនឹងគឺល្អជោគជ័យរលូនហើយរីករាយចឹងលោកអ្នកកើតឆ្នាំថោះនៅថ្ងៃស្អែកនឹងគឺរលូនហើយក៏ល្អដែរការងាររកស៊ីអីទាំងអស់នឹងបាទលក់ដាច់ជាងមុនអីចឹងទៅលក់ល្អជាងមុនចឹងទៅហើយបើមានគេច្បាក់លុយអីអាចទៅទាគេបានអីចឹងណាបាទហើយបើនិយាយពីកិច្ចការងារផ្សេងផ្សេងគឺល្អហើយបើនិយាយពីការធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីសម្រាប់លោកអ្នកកើតឆ្នាំថោះគឺអត់មានអីដែលគិតពិបាកអីទេគឺសวัสดิភាពណាបាទទៅដោយសวัสดิភាពមកដោយសวัสดิភាពអីចឹងទៅរកស៊ីអីក៏កាក់កបអញ្ចឹងទៅណាបាទប្តីប្រពន្ធអីក៏ស្រឡាញ់គ្នាក្នុងក្រុមគ្រួសារអីក៏មានសុភមង្គលអីជាមួយគ្នាចឹងទៅសុខភាពអីក៏ល្អដែរណាបើឈឺក៏ជាវិញហើយបើមិនឈឺទេក៏អត់អីដែរហើយបើឈឺតិចទេក៏អត់ឈឺចឹងទៅណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះស្អែកនឹងគឺរាសីរបស់អស់លោកអ្នកគឺល្អប្រសើរប្របីថ្លៃថ្លារលូនបាទជោគជ័យណាចឹងសូមជូនពរឲ្យកូនចៅសុខសប្បាយហេងហើយនឹងល្អណាបាទអរគុណសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះបន្តមកទៀតដល់ឆ្នាំរោងបាទលេខរាសីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងគឺរាសីរបស់លោកអ្នកមិត្តស្យំនៅថ្ងៃស្អែកនឹងលោកអ្នកដែលកើតឆ្នាំរោងគឺមិត្តស្យំលេខសំណាងគឺលេខ329ពណ៌សំណាងពណ៌លឿងអញ្ចឹងកូនចៅដែលកើតឆ្នាំរោងសូមលោកអ្នកប្រញាប់ខមមិនយកលៀបយកសំណាងគឺលេខ329ពណ៌សំណាងគឺពណ៌លឿងណាបាទគឺរាសីរបស់លោកអ្នកកើតឆ្នាំរោងលេខសំណាង329រាសីមិត្តជុំនៅថ្ងៃស្អែកនេះបើនិយាយពីកិច្ចការងារលក់ដូររកស៊ីអីគឺធម្មតាអត់មានថាលក់ដាច់ខ្លាំងជាងថ្ងៃរាល់ដងហើយក៏សល់អេឬមួយក៏លក់មិនដាច់ដែរគឺធ្លាប់ធ្វើមិនគឺធ្វើនឹងធ្លាប់តែលក់បាន1000បាន1000ដដែលធ្លាប់តែលក់បាន2000គឺ2000ដដែលអត់មានអីទេណាបាទប៉ុន្តែគ្រាន់តែថាកូនចៅដែលកើតនៅឆ្នាំរោងគឺអត់សូវសុបាយចិត្តអត់សូវរីករាយអីប្រមាណទេបាទគឺអារម្មណ៍មិននៅនឹងខ្លួនអារម្មណ៍អត់សូវសុបាយចិត្តបាទដោយសារតែយើងមានគេហៅថាមិនសូវមានលុយបាទមានបញ្ហាលុយកាក់ខ្វះខាតអីខ្លះដែរបាទមិនសូវមានលុយមានកាក់អីទេអញ្ចឹងសូមឲ្យកូនចៅដែលកើតនៅឆ្នាំថោះអឺសំទោសឆ្នាំរោងហ្នឹងនៅថ្ងៃស្អែកហ្នឹងគេហៅថារងាប់ចិត្តហើយក៏រីករាយទៅព្រោះថាស្អែកហ្នឹងគេថាមិនសូវសប្បាយប្រតីប្រមាណទេចឹងបើសិនជាមិនសូវសុបាយប្រតិមិនសូវសុបាយចិត្តគឺតែខឹងវាមានសេចក្តីក្រោធ
កាលណាវាមានសេចក្តីក្រោធអានឹងវានិយាយអីទៅវាអាចប៉ះពាល់ដល់អ្នកដទៃអញ្ចឹងបើដឹងថាខ្លួនឯងលោកគ្រូទាយមុនថាស្អែកនឹងអត់រីករាយអត់សប្បាយចិត្តដោយសារអត់លុយដោយសារខ្វល់ខ្វាយចិត្តពិបាកចិត្តអានឹងយើងទុកចិត្តទុកអារម្មណ៍ដែរបាទយើងត្រូវទុកចិត្តទុកអារម្មណ៍ដែរហេតុអីបានត្រូវទុកចិត្តទុកអារម្មណ៍គឺខ្លាចតែយើងអត់សប្បាយចិត្តយើងនិយាយទៅវាជ្រុលកាលណាវានិយាយទៅវាជ្រុលវាធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃបាទអ្នកដទៃគេខឹងអញ្ចឹងរឿងមាត់រឿងករឿងពាក្យសម្ដីនេះត្រូវទុកឲ្យមែនតែនបើមិនសប្បាយចិត្តទេមិនសប្បាយតែខ្លួនឯងទៅកុំទៅជះកុំហឹងដាក់អ្នកដទៃសម្រាប់កូនចៅដែលកើតនៅឆ្នាំរោងនៅថ្ងៃស្អែកនេះបាទលេខសំណាងគឺលេខ329ពណ៌សំណាងពណ៌លឿងហើយអ្នកកើតឆ្នាំរោងមិនមែនចាំស្អែកបាក់ចិត្តទេអត់សប្បាយចិត្តទេគឺអត់សប្បាយចិត្ត2ថ្ងៃនឹងទៅហើយអ្នកខ្លះអ្នកខ្លះកើតឆ្នាំរោងណាបាទអត់សប្បាយចិត្តចាប់តាំង2ថ្ងៃនឹងទៅហើយអញ្ចឹងធ្វើចិត្តឲ្យតិចតិចទៅណោះបាទធ្វើចិត្តឲ្យតិចកុំច្រឡោតច្រឡោតក៏គ្មានបានអីមកវិញដែរសម្រាប់កូនចៅដែលកើតនៅឆ្នាំរោងអញ្ចឹងធ្វើម៉េចទុកចិត្តណាបាទរៀនសម្រួលចិត្តសម្រួលអារម្មណ៍កុំឲ្យច្រឡោតព្រោះថ្ងៃស្អែកនេះត្រូវច្រឡោតហើយអញ្ចឹងកូនចៅដែលកើតនៅឆ្នាំរោងហ្នឹងគឺសូមជំរាបជូនបែបហ្នឹងណាបាទហើយក៏សូមជូនពរជូនជ័យដែរឲ្យសុខសប្បាយឲ្យសុខចម្រើនអញ្ចឹងអ្នកកើតឆ្នាំរោងលេខសំណាង329ពណ៌សំណាងពណ៌លឿងស្អែកនេះទប់អារម្មណ៍តិចណាបាទទប់ចិត្តបន្តិចកុំឆេវឆាវកុំក្តៅក្រហាយកុំច្រឡោតបាទកាលណាសម្រេចចិត្តនៅក្នុងពេលខឹងវាខាតបាទតែខឹងខុសខឹងខាតអីចឹងកុំខឹងណាបាទអញ្ចឹងអរគុណណាជូនពរឲ្យសុខសប្បាយឲ្យហេងឲ្យល្អទាំងអស់គ្នាទៅណាបាទថ្ងៃស្អែកនឹងបន្តមកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំម្សាញ់ណាម្សាញ់រាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មិត្តជុំដែរបាទរាសីសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់ហ្នឹងក៏មិត្តជុំដែរហើយលេខសំណាងគឺលេខ436លេខសំណាងគឺលេខ436ពណ៌សំណាងពណ៌ប្រផេះបាទអញ្ចឹងកូនចៅដែលកើតឆ្នាំម្សាញ់សូមខមមិនលេខ436ហើយជួយแชร์វីដេអូលោកគ្រូមហាជុំដាក់លេខ436ណាបាទអ្នកកើតឆ្នាំម្សាញ់សូមខមមិនលេខ436แชร์វីដេអូលោកគ្រូដាក់លេខ436ពណ៌សំណាងគឺពណ៌ប្រផេះរាសីរបស់លោកអ្នកនៅថ្ងៃស្អែកមត្យុំការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីគឺធម្មតាអត់ខាតហើយក៏អត់ចំណេញច្រើនដែរបាទធ្លាប់លក់អស់ម៉ោង9លក់អស់ទៅម៉ោង9តដែលអត់មានលក់លើសនឹងក្រមនឹងលើនឹងអីទេធ្លាប់ចំណេញមួយថ្ងៃនឹង2000បាន2000ទៅ1800អត់អាចលើសនឹងបានទេបាទអារម្មណ៍គឺរីករាយស្រស់ស្រាយអីធម្មតាទេប៉ុន្តែសុខភាពនៅថ្ងៃស្អែកសម្រាប់កូនចៅដែលកើតនៅឆ្នាំម្សាញ់ហ្នឹងគឺអត់សូវល្អទេអញ្ចឹងកូនចៅដែលកើតនៅឆ្នាំម្សាញ់រាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះខ្ញុំសូមជម្រាបបាទគឺសុខភាពអត់ល្អទេប្រយ័ត្នឈឺអ្នកកើតឆ្នាំម្សាញ់មួយចំនួនអាចឈឺ2ថ្ងៃនេះទៅហើយអាចឈឺមុនណាបាទអាចឈឺមុនហើយចឹងអ្នកណាក៏ឈឺដែរប៉ុន្តែយើងត្រូវចេះថែធួនសុខភាពកុំឲ្យឈឺចឹងនៅថ្ងៃស្អែកនេះសូមឲ្យកូនចៅដែលកើតនៅឆ្នាំម្សាញ់
សូមប្រយ័ត្នថែទាំសុខភាពកុំឲ្យឈឺបាទពីព្រោះរាសីរបស់លោកអ្នកបានបញ្ជាក់ច្បាស់ថាត្រូវឈឺបាទអ្នកខ្លះឈឺហើយពីថ្ងៃហ្នឹងទៅហើយអញ្ចឹងថ្ងៃស្អែកត្រូវឈឺទៀតអញ្ចឹងបើឈឺត្រូវទិញថ្នាំលេបឈឺត្រូវទៅពេទ្យកុំបដោយប្រយ័ត្នប្រយ័ត្នឈឺតិចទៅឈឺច្រើនណាអាហ្នឹងអត់បាននេះបាទហើយបើមិនឈឺទេអកុំមកបន្ទោសខ្ញុំគ្រូមហាជុំទាយអញថាអញឈឺឥឡូវអញអត់ឈឺផងទាយគ្មានត្រូវទេទេបាទបើទាយថាឈឺអត់ឈឺសុបាយចិត្តទៅកុំមកចាញ់ផ្ចាប៉ុន្តែគ្រាន់តែប្រាប់ថាថ្ងៃស្អែករាសីយើងលេខគេថាឈឺអញ្ចឹងប្រយ័ត្នសូមជូនពរជូនជ័យឲ្យកូនប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំម្សាញ់សូមឲ្យមានលាភសូមឲ្យហេងទៅនៅថ្ងៃស្អែកហ្នឹងហើយស្អែកពាក់អាវពណ៌ប្រផេះលេខសំណាង436សូមជូនពរឲ្យហេងសូមជូនពរឲ្យមានលាភមានជ័យសូមជូនពរឲ្យជោគជ័យសូមជូនពរឲ្យល្អឲ្យហេងអញ្ចឹងទៅណាសម្រាប់កូនចៅដែលកើតនៅឆ្នាំម្សាញ់បាទជួយខមមិនលេខសំណាងទៅហើយជួយแชร์ផងបាទแชร์ដាក់លេខសំណាងផងដើម្បីទទួលបាននៅលាភទទួលបាននៅជ័យទទួលបាននៅអវ័យដែលជាភាពល្អប្រសើររស់ស៊ីមានបានតិចតជុំសុខដុមរមនាប្រចាំបន្តទៀតណាបាទលោកអ្នកកើតម្សាញ់ចូលដល់មមីបាទមមីរាសីរបស់អស់លោកអ្នកឆ្នាំមមីគឺរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មធ្យមដែរមមីរាសីស្អែកក៏មធ្យមដែរណាបាទអញ្ចឹងកូនចៅប្រុសស្រីដែលកើតឆ្នាំមមីសូមលោកអ្នកខមមិនលេខ179ដែលគឺជាលេខសំណាងណាបាទលេខ179គឺជាលេខសំណាងហើយពណ៌សំណាងគឺពណ៌បៃតងអង់គ្លេសគេហៅពណ៌កូរីនណាបាទពណ៌កូរីនអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីលេខសំណាង179ពណ៌សំណាងគឺពណ៌បៃតងបាទអញ្ចឹងលោកអ្នកកើតឆ្នាំមមីពណ៌សំណាងពណ៌បៃតងលេខសំណាងគឺលេខ179នៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីប្រកបរបរទំនិញលក់ចេញទិញចូលអីគឺមិនអីទេមិនអីទេណាបាទប៉ុន្តែលោកអ្នកប្រយ័ត្នបន្តិចនៅថ្ងៃស្អែកហ្នឹងបើសិនជាលោកអ្នកលក់ដូរអីគឺគេហៅថាប្រយ័ត្នគេមកប្រឡំណាបាទប្រយ័ត្នគេមកប្រឡំបន្លែអីអញ្ចឹងណាអ្នកមកបន្លែប្រឡំឧបមាថាគេមកទិញអីវ៉ាន់អីអញ្ចឹងទៅគេលួចអីវ៉ាន់យើងគេងប្រឡំអីវ៉ាន់យើងអីអញ្ចឹងទៅអាហ្នឹងទី1ចំណុចទី2គេហៅថាអ្នកដែលយើងទុកចិត្តបំផុតណាប្រយ័ត្នគេក្បត់យើងបាទនៅថ្ងៃស្អែកហ្នឹងអ្នកកើតឆ្នាំមមីសូមកុំទុកចិត្តមេឃសូមកុំទុកចិត្តផ្កាយហើយក៏កុំទុកចិត្តអ្នកណាទាំងអស់ប្រយ័ត្នគេក្បត់យើងណាបាទក្បត់យើងឧបមាថាមនុស្សដែលយើងធ្លាប់តែទុកចិត្តអញ្ចឹងគេអាចកេងប្រវ័ញ្ចលើយើងលួចបន្លំយើងកេងបន្លំយើងឬមួយក៏សង្សារយើងដែលស្រឡាញ់អញ្ចឹងលួចទៅក្បត់យើងអីអញ្ចឹងណាបាទប៉ុន្តែបើរឿងសង្សាររឿងអីក្បត់អីក្បត់ទៅកុំឲ្យតែដឹងអញ្ចឹងណាបាទអ្នកឯងទៅលួចមានស្រីលួចទៅអ្នកឯងលួចមានប្រុសមានទៅអាហ្នឹងអត់អីទេជើញប៉ុន្តែធ្វើមិនធ្វើកុំឲ្យតែដឹងតែដឹងអត់បានទេណាអញ្ចឹងលោកអ្នកកើតឆ្នាំមមីត្រូវប្រយ័ត្នគេក្បត់បាទចាត់គេមកលួចបន្លំប្រយ័ត្នគេតម្លាក់កំហុសដាក់បាទប្រយ័ត្នណារឿងហ្នឹងត្រូវប្រយ័ត្នឲ្យមែនទែនណាប្រាប់ឲ្យហើយនៅថ្ងៃស្អែកហ្នឹងប្រយ័ត្នកើតហើយបានមើលឃើញក្រោយអាហ្នឹងវាជារឿងរបស់កូនចៅប៉ុន្តែបើតាមខ្ញុំខ្ញុំបានប្រាប់ហើយចឹងត្រូវប្រយ័ត្នរឿងនឹងណាចឹងសូមខមមិនលេខ179ហើយជួយแชร์វីដេអូលោកគ្រូមហាជុំដាក់លេខ179ផងសម្រាប់កូនចៅដែលអស់លោកកើតឆ្នាំមមីបាទ
សូមលៀបសូមជ័យសូមហេងចូលមានដល់លោកអ្នកបាទអញ្ចឹងលេខសំណាង179ខមមិនលេខ179ហើយ share វីដេអូលោកគ្រូដាក់លេខ179ទៅដើម្បីយកលៀបយកសំណាងយកហេងណាកូនចៅណាបាទលោកអ្នកដែលកើតនៅឆ្នាំមមីហើយគឺលេខសំណាង179ពណ៌សំណាងពណ៌បៃតងអញ្ចឹងលោកអ្នកដែលចង់ហេងចង់លៀបជ័យខមមិន179 share ដាក់179ទៅហើយស្អែករអាវពណ៌បៃតងពាក់គឺមានលៀបមានជ័យហើយសบายចិត្តហើយរីករាយហើយណាបាទអញ្ចឹងបន្តទៀតឥឡូវនេះដល់ឆ្នាំមមែគឺលោកអ្នកកើតឆ្នាំមមែរាសីរបស់អស់លោកអ្នកគឺមធ្យមដូចគ្នាបាទគឺមធ្យមមមែហើយពណ៌សំណាងគឺពណ៌ស្វាយបាទពណ៌សំណាងពណ៌ស្វាយលេខសំណាងគឺលេខ697ចឹងកូនចៅដែលកើតឆ្នាំមមែខ្ញុំសូមឲ្យកូនចៅខមមិនលេខ697ហើយសែវីដេអូលោកគ្រូមហាជុំដែលកំពុងតែទស្សទាយហ្នឹងដាក់លេខ697ហើយខមមិនលេខ697ពណ៌សំណាងពណ៌ស្វាយរាសីមធ្យមលោកអ្នកកើតឆ្នាំមមែរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះមធ្យមប៉ុន្តែដូចខ្ញុំជម្រាបជូនចឹងថាឆ្នាំមមែនៅថ្ងៃស្អែកនេះដូចខ្វល់ខ្វាយចិត្តច្រើនមែនតើបាទលោកអ្នកដូចខ្វល់ខ្វាយចិត្តច្រើនមែនតើណារឿងគួគិតក៏គិតរឿងគួខ្វល់ក៏ខ្វល់ចេះតែខ្វល់ចេះតែខ្វាយចេះតែគិតច្រើនណាបាទបើនិយាយពីថាលក់ដូររស់ស៊ីអីដូចអត់អីទេប៉ុន្តែដូចមិនដឹងមិនអារម្មណ៍វាមិនសំណុកអារម្មណ៍វាចេះតែអន់ចិត្តអារម្មណ៍វាចេះតែតូចចិត្តអារម្មណ៍វាចេះតែខ្វល់ចិត្តអារម្មណ៍វាចេះតែកើតទុកណាបាទអញ្ចឹងលោកអ្នកកើតឆ្នាំមមែនហ្នឹងនៅថ្ងៃស្អែកហ្នឹងគឺកើតទុកច្រើនខ្វល់ចិត្តច្រើនប្របាក់ចិត្តច្រើនគិតច្រើនបាទពេលខ្លះរឿងមិនគួរគិតក៏គិតពេលខ្លះគេនិយាយរឿងគេសោះយើងមកគិតយើងមកខ្វល់ដែរពេលខ្លះរឿងដែលមិនគួរទៅខ្វល់មិនគួរទៅនេះផងក៏គិតក៏ខ្វល់ច្រើនអីចឹងណាអញ្ចឹងវាប្របាក់ដែរសម្រាប់លោកអ្នកដែលកើតឆ្នាំមមែនហ្នឹងថ្ងៃស្អែកហ្នឹងបាទធ្វើឲ្យយើងប្របាក់ដែរអញ្ចឹងសូមថាយ៉ាងណាសូមចិត្តណាអ្នកកើតឆ្នាំមមែដូចខ្ញុំជំរាបចឹងថាឈើមានទឹកឆាប់ពុកមនុស្សកើតទុកឆាប់ស្លាប់បាទឈើមានទឹកឆាប់ពុកមនុស្សកើតទុកឆាប់ស្លាប់បើពេលអញ្ចឹងទៅកាលណាដែលយើងខ្វល់ច្រើនដែលយើងលំបាកច្រើនខ្វាយខ្វល់ច្រើនគឺវាប្រៀបបានដូចជាយើងមានទឹកអញ្ចឹងណាបាទអញ្ចឹងយើងតែខ្វល់អាហ្នឹងយើងកើតទុកហើយអញ្ចឹងយើងរៀនរស់នៅក្នុងពេលបច្ចុប្បន្នយើងកុំគិតកុំស្ពាយអតីតកាលកុំរំពឹងអនាគតបច្ចុប្បន្នយើងមានអីគឺយើងធ្វើនឹងបច្ចុប្បន្នគឺយើងជួបអីគឺយើងធ្វើនឹងអញ្ចឹងយើងកុំខ្វល់ច្រើនណាខ្វល់ច្រើនណាធ្វើម៉េចឲ្យរួចមួយថ្ងៃទៅចាំគិតទៀតណោះបាទដូចម៉ែខ្ញុំគាត់និយាយគាត់ថាគាត់ចិញ្ចឹមកូនគាត់កសិករគាត់ក្រគាត់មានលុយអីច្រើនទេស៊ីមួយថ្ងៃរស់មួយថ្ងៃទេគាត់ថាឲ្យតែល្ងាចឡើងម៉ោង4ឡើងមានម្ហូបស៊ីបានបាយហើយកូនស៊ីហើយគាត់ថាអញរស់មួយថ្ងៃទៀតតែអញ្ចឹងចាំស្អែកចាំគិតទៀតរួចបាទអញ្ចឹងក្អប់អញ្ចឹងណាអញ្ចឹងយើងគិតអញ្ចឹងទៅណោះវាមិនលើស្អីសម័យមុនម៉ែយើងចិញ្ចឹមកូន10រស់ហើយមកដល់យើងឥឡូវយើងចិញ្ចឹមកូន2 3មូសអីទៅខ្វល់ខ្វាយអីច្រើនម៉េះមានអីស៊ីនោះទៅណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមកម៉ែហ្នឹងគឺកុំខ្វល់ខ្វាយចិត្តហើយក៏កុំគិតច្រើននៅថ្ងៃស្អែកហ្នឹងជូនពរឲ្យសំណាងល្អជូនពរឲ្យហេងជូនពរឲ្យរកស៊ីមានបានតិចតិចសុខសប្បាយណាជូនពរឲ្យជោគជ័យលេខសំណាងនៅថ្ងៃស្អែកហ្នឹងគឺលេខ697
ពណ៌សំណាងពណ៌ស្វាយជូនពរឲ្យលក់ដាច់សុខសบายហេងធ្វើអីកកបលុយហូចចូលប្តីប្រពន្ធស្រឡាញ់គ្នាកុំឆ្លោះគ្នាកុំប្រកែកគ្នាអីណាបាទឲ្យហេងទាំងអស់គ្នាចោះនៅថ្ងៃស្អែកហ្នឹងបាទបន្តមកទៀតសូមប្រពន្ធនឹងទៅដល់ឆ្នាំវើកវើករាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកហ្នឹងគឺមិត្តជុំលេខសំណាង447បាទពណ៌សំណាងពណ៌ផ្ទៃមេឃរាសីមិត្តជុំដែរឆ្នាំវើកអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំវើកបាទរាសីមិត្តជុំពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទលេខសំណាង447អញ្ចឹងកូនចៅដែលកើតនៅឆ្នាំវើក comment លេខ447បាទ comment លេខ447ឆ្នាំវើកណាបាទរាសីរបស់អស់លោកអ្នកគឺល្អបាទមិត្តជុំណាបាទវាមិនធ្លាក់ទេហើយក៏វាមិនឡើងដែរគឺវានៅមិត្តជុំការងារលក់ដូររកស៊ីអីគឺនៅថ្ងៃស្អែកហ្នឹងគឺរលូនធម្មតាណាមិនឡើងមិនចុះមិនធ្លាក់មិនអីប្រមាណទេប៉ុន្តែរលូនអត់អីទេប៉ុន្តែស្អែកហ្នឹងសុខភាពប្រយ័ត្នឲ្យមែនតែនសុខភាពប្រយ័ត្នឲ្យមែនតែនប្រយ័ត្នឈឺព្រោះលេខគេបានប្រាប់ថាលោកអ្នកកើតឆ្នាំវើកត្រូវឈឺលោកអ្នកកើតឆ្នាំវើកត្រូវឈឺបាទអញ្ចឹងអ្នកខ្លះឈឺពីល្ងាចហ្នឹងទៅហើយអ្នកខ្លះត្រូវឈឺពីល្ងាចហ្នឹងទៅហើយណាបាទលោកអ្នកកើតឆ្នាំវើកត្រូវឈឺពីល្ងាចហ្នឹងហើយចឹងថែរក្សាសុខភាពឲ្យមែនតើណាអ្នកកើតឆ្នាំវោកណាព្រោះឥឡូវគេថាឈឺអ្នកណាកើតឆ្នាំវោកខ្លះឈឺនៅបើមិនតាន់ឈឺទេស្អែកថែសុខភាពទៀតចឹងលោកអ្នកកើតឆ្នាំវោកការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីនៅថ្ងៃស្អែកហ្នឹងគឺអត់អីទេគឺរលូនប៉ុន្តែដូចខ្ញុំជំរាបជូនចឹងថាលោកអ្នកត្រូវឈឺចឹងលេយ៉ាងម៉េចក៏ដោយគឺកុំឈឺណាបាទកុំឈឺហើយបើឈឺហើយអាហ្នឹងត្រូវទៅពេទ្យទិញថ្នាំលេបកុំទុកថាអីទេស្អែកឡើងលែងអីហើយប្រយ័ត្នលែងអីប្រយ័ត្នពីឈឺតិចទៅឈឺច្រើនព្រោះឥឡូវនេះសុខភាពជាចំបងណាបាទអញ្ចឹងលោកអ្នកកើតឆ្នាំវោកលេខសំណាង447ពណ៌សំណាងគឺពណ៌ផ្ទៃមេឃអញ្ចឹងថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីអីគឺអត់អីទេធម្មតាបាទទោះបីមិនចំណេញក៏វាអត់ខាតហើយក៏វាស្មុកស្មាញអីខ្លះខ្លះដែរបាទប៉ុន្តែវាឈឺថ្ងៃស្អែកហ្នឹងឯងលោកអ្នកកើតឆ្នាំវើកហ្នឹងឈឺអញ្ចឹងដើម្បីយ៉ាងម៉េចកុំឲ្យឈឺទីមួយថែរក្សាសុខភាពបាទបើឈឺហើយក៏ទិញថ្នាំលេបទៅបាទជូនពរកុំឲ្យឈឺខ្លាំងបាទកុំឲ្យឈឺខ្លាំងណាបាទឲ្យឈឺតិចៗទៅបានហើយណោះបាទហើយបើឈឺខ្លាំងឲ្យឈឺតិចបើឈឺតិចទៅជាមិនឈឺសោះប៉ុន្តែឥឡូវហ្នឹងអ្នកខ្លះឈឺហើយដូចកូនសែមសុធីគាត់ថាលោកគ្រូមិនស្អែកទេឈឺថ្ងៃនឹងហើយនឹងបាទមិនស្អែកទេគាត់ឈឺហើយអញ្ចឹងអ្នកកើតឆ្នាំវើកទៅថែសុខភាពណាព្រោះថ្ងៃស្អែកត្រូវឈឺហើយលេខលោកអ្នកប្រាប់ឲ្យហើយបាទប្រាប់តាមត្រង់ហើយណាបាទមិនស្នើបងឬពិសីឬមួយចរណៃអូនមានថ្មីហើយអានឹងខ្ញុំពីក្មេងកាលខ្ញុំទាយដំបូងកំឡុងឆ្នាំ92000ហ្នឹងគឺបបមានថ្មីម្ដេចមិនប្រាប់ហ្នឹងបបប្រៀបសម្បត្តិហ្នឹងគឺព្រោះបាទបន្តមកទៀតតាវើកលេខ447លេខសំណាងពណ៌សំណាងពណ៌ទឹកប្រាក់អឺសំទុះពណ៌ផ្ទៃមេឃរាសីមធ្យមណាអរគុណកូនបាទហើយកូនកូឡាបសរកំពុងឈឺហើយលោកគ្រូបាទត្រូវហើយណាកំពុងតែឈឺហើយឈឺក៏ឈឺតាមិនអីទេកូនឲ្យស្អែកជាវិញណោះឈឺថ្ងៃហ្នឹងហើយយើងឈឺមុនយើងជាមុនអ្នកអត់ទាន់ឈឺអាហ្នឹងឲ្យគាត់ឈឺក្រោយទៅបាទឥឡូវអស់ហើយណាបន្តដល់ឆ្នាំរកាណារកា
រកាលេខសំណាង758លេខសំណាងលោកអ្នកកើតឆ្នាំរកាគឺលេខ758ពណ៌សំណាងពណ៌ទឹកប្រាក់រាសីឡើងខ្ពស់ត្រដែតលោកអ្នកកើតឆ្នាំរកាបាទលេខសំណាងគឺលេខ758រាសីឡើងខ្ពស់ត្រដែតបាទអ្នកកើតឆ្នាំរកាស្អែកនឹងគឺរាសីឡើងខ្ពស់ហើយហត់ច្រើនបន្តិចស្អែកអ្នកកើតឆ្នាំរកាហត់បាទការងារលក់ដូររកស៊ីក៏ហត់ការងារផ្ទះក៏ហត់អ្នកកើតឆ្នាំរកាស្អែកនឹងហត់នឿយច្រើនហើយអញ្ចឹងតាំងធ្វើម៉េចទេតាមកម្មតាមផលទៅបាទអញ្ចឹងលោកអ្នកកើតឆ្នាំរកាលេខសំណាង758ពណ៌សំណាងគឺពណ៌ទឹកប្រាក់រាសីឡើងខ្ពស់ត្រដែតអញ្ចឹងកិច្ចការងារលក់ដូររកស៊ីអីគឺសម្រាប់លោកអ្នកកើតឆ្នាំរកាសូមជម្រាបថានៅថ្ងៃស្អែកនេះគឺរលូនហើយល្អច្រើនបាទអត់មានអីទេបាទកិច្ចការងារលក់ដូររលូនធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីក៏ប្រសើរដែរអត់មានគេហៅថាជួបនៅឧបសគ្គជួបនៅរឿងដែលមិនល្អរឿងដែលគ្រោះថ្នាក់អីទេបាទហើយសុខភាពក៏អត់ឈឺអត់គ្រុនអីដែរប្តីប្រពន្ធអីក៏ស្រឡាញ់គ្នាដែរណាល្អក្លឿនអត់មានអីទេប៉ុន្តែគ្រាន់តែថាហត់នឿយបន្តិចណាធូរមករយយូហត់បន្តិចហើយចឹងហត់ដឹងធ្វើម៉េចទេអានឹងបាទខ្ញុំក៏ហត់ដែរហត់ដៀតែខ្នូចនឹងណាបងប្អូនណាចឹងសូមជូនពរឲ្យកូនចៅកើតឆ្នាំរកាទាំងអស់សូមឲ្យជួបតែនឹងសុខចម្រើនអូស៊ីមានបានតិចតិចជុំកើតកាលវិលគុំទៅស្អែកនឹងបាទបើចង់ហេងខមមិន758ហើយ share វីដេអូលោកគ្រូដាក់លេខ758សូមឲ្យមានលាភមានជ័យសូមឲ្យសុខសប្បាយសូមឲ្យល្អហេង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 អញ្ចឹងទៅបាទសម្រាប់លោកអ្នកដែលកើតឆ្នាំរកាបាទចប់ពីរកាចូលដល់ឆ្នាំចបាទឆ្នាំចចរិយស័យរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរបាទលេខសំណាងគឺលេខ917ពណ៌សំណាងពណ៌ខ្មៅបាទលោកអ្នកកើតឆ្នាំចគ្រូមហាជុំចង់ជម្រាបជូនលោកអ្នកថារិយស័យឡើងខ្ពស់ត្រដែតនៅថ្ងៃស្អែកពណ៌សំណាងពណ៌ខ្មៅបាទហើយរិយស័យខ្ពស់លេខសំណាងគឺលេខ917កូនចៅដែលកើតឆ្នាំចខមមិនលេខ917ហើយ share វីដេអូលោកគ្រូដាក់លេខ917បាទលោកអ្នកនឹងមានលាភមានជ័យលោកអ្នកនឹងបានសុខបានចម្រើនលក់ដូរដាច់រកស៊ីមានបានលុយកាក់ហូរចូលនៅថ្ងៃស្អែកនេះអញ្ចឹងនៅថ្ងៃស្អែកលោកអ្នកកើតឆ្នាំចគឺអ្នកដែលគេហៅថាឆ្លោះគ្នាជាមួយសង្សារឆ្លោះគ្នាជាមួយប្តីប្រពន្ធអីប្រពន្ធរត់ចោលអីប្តីរត់ចោលអីស្អែកហ្នឹងគឺត្រូវគ្នាវិញហើយណាបាទល្អក្លឿនមួយគ្នាហើយបើនិយាយពីកិច្ចការងារលក់ដូររកស៊ីអីគឺសម្រាប់អ្នកកើតឆ្នាំចហ្នឹងគឺរលូនលក់ដាច់មានលៀបមានជ័យមានលុយហូរចូលអីអញ្ចឹងទៅមានគេអាណិតមានគេស្រឡាញ់មានគេឲ្យលៀបឲ្យជ័យអីអញ្ចឹងទៅអញ្ចឹងសូមជូនពរឲ្យកូនចៅដែលកើតនៅឆ្នាំចហ្នឹងនៅថ្ងៃស្អែកហ្នឹងសូមឲ្យល្អរលូនជោគជ័យណារីកចម្រើនសុខសប្បាយសំណាងល្អអីអញ្ចឹងទៅណាសម្រាប់លោកអ្នកកើតឆ្នាំចបាទអត់អីទេរាសីឡើងខ្ពស់ហើយធ្វើអីក៏ល្អដែរបាទកៅសុភាព917កើតឆ្នាំចកូនលៀបជ័យហូរចូលណាកូនសម្លាញ់ណាជូនពរឲ្យកូនជោគជ័យបាទអញ្ចឹងពាក្យឲ្យពណ៌ខ្មៅស្អែកអ្នកកើតឆ្នាំចបាទហេងហើយជោគជ័យរីកចម្រើនហើយបន្តមកទៀតដល់ឆ្នាំកុលបាទដល់ឆ្នាំកុលណា
បាទអញ្ចឹងបងប្អូនកូនក្មួយដូចជំរាបអញ្ចឹងថាលោកអ្នកដែលកើតនៅឆ្នាំទាំងឡាយហ្នឹងពណ៌សំណាងដែលខ្ញុំដាក់ឲ្យហ្នឹងសួរយកធ្វើអីគឺយកទៅពាក់អាវតាមពណ៌ហ្នឹងទៅបាទគឺមានលៀបមានជ័យគឺហេញហើយហើយនិយាយរឿងកូនចៅដែលអឺដែលខមមិនសួរអីហ្នឹងគឺចាំបន្តិចទៀតកុំអាលសួរខុសប្រធានបទណាបាទខ្ញុំទាយចប់ហើយឆ្នាំមួយទៀតកុលហើយគឺខ្ញុំចាប់ផ្ដើមមើលរឿងមួយចំនួនដែលកូនចៅឆ្ងល់ជូននេះបាទឥឡូវនេះចូលដល់ឆ្នាំកុលរាសីកូនពៅឆ្នាំកុលរាសីក៏ឡើងខ្ពស់តដែតដែរអត់ធ្លាក់ទេឆ្នាំកុលក៏រាសីឡើងខ្ពស់តដែតដែរលេខសំណាងគឺ13ដើមឆ្នាំកុលលេខសំណាងគឺ111ពណ៌សំណាងគឺពណ៌ផ្កាឈូកអង់គ្លេសហៅពណ៌ pink ណាបាទអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំកុលសូម comment លេខ111ហើយពណ៌សំណាងបាទគឺពណ៌ផ្កាឈូកណាលោកអ្នកដែលកើតនៅឆ្នាំកុលបាទឆ្នាំកុលណាបាទកូនមួយហៀងឈៀង good morning I go to sleep now it's ម៉ោង12កន្លះហើយបាយនៅប្រទេសណានោះម៉ោង2 10កន្លះហើយបើនៅកូរ៉េនៅជប៉ុនម៉ោងទឹកនឹង11ទេបាទហើយនៅណាទៅបែបនៅចិនឯនៅចិននឹងខុសប្រហែលម៉ោងទៅខ្ញុំអត់ចាប់អារម្មណ៍បាទអញ្ចឹងតាអរគុណណាកូនចៅដែលកើតនៅឆ្នាំកុលលេខសំណាង111ពណ៌សំណាងពណ៌ផ្កាឈូកអឺរិស័យឡើងខ្ពស់តដែតអញ្ចឹងការលក់ដូររកស៊ីអាជីវកម្មអីសម្រាប់លោកអ្នកដែលកើតឆ្នាំកុលនៅថ្ងៃស្អែកហ្នឹងគឺល្អគឺរលូនណាលក់ដាច់ជោគជ័យរីកចម្រើនលុយហូរចូលហើយក៏ធ្វើអីក៏កាក់កបដែរបាទបាទកាក់កបសពគ្រប់ណាហើយបើលោកអ្នកចង់ធ្វើដំណើរទៅណាក៏ដោយគឺសុវត្ថិភាពអត់មានអីដែលជួបគ្រោះថ្នាក់ឬមួយក៏ជួបបញ្ហាអីទេបើនិយាយពីការចរចាមុខចំនួនជួញដូរអីថ្ងៃស្អែកសម្រាប់លោកអ្នកកើតឆ្នាំកុលគឺជោគជ័យបាទហើយបើនិយាយពីស្នេហាក៏មានគេហៅថាភាពផ្អែមល្ហែមមួយគ្នាហើយបើនិយាយពីអឺទំនាក់ទំនងក្នុងក្រុមគ្រួសារក៏មានសុភមង្គលដែរណាបាទអត់មានបញ្ហាអីទេគឺរលូនជោគជ័យណាសម្រាប់កូនចៅកើតឆ្នាំកុលអញ្ចឹងស្អែកពាក់អាវពណ៌ផ្កាឈូកហើយអឺលេខសំណាងគឺ111ណាបាទកូនមិញនេះខ្ញុំសួរគាត់នៅណាគាត់នៅអូស្ត្រាលីនៅអូស្ត្រាលីអញ្ចឹងនៅខាងអូស្ត្រាលីគឺម៉ោង 2:10 ឯណាខុសខ្មែរ3ម៉ោងវានៅតាមតំបន់ដែរណាបាទអញ្ចឹងអរគុណណាកូនចៅទាំងអស់គ្នាបាទអ្នកដែលកើតឆ្នាំទាំង12គ្រូមហាជុំបានទស្សទារាសីជូនហើយគឺបាទអញ្ចឹងកូនចៅដែលកើតដែលដឹងលឺហើយគឺសូមឲ្យលោកអ្នកជួបនឹងសេចក្តីសុខសេចក្តីចម្រើនហេងអញ្ចឹងទៅបាទហើយស្រីមុំទៅមកពីណាភ្ញាក់ពីដេកអីនោះបានហួសហងបើគេទាយដល់គ្រប់ឆ្នាំ2ដល់10ហើយឯងទៅមកសួរហួសឆ្នាំកូនឆ្នាំកូនឯងឆ្នាំរោងទាយរួចឯតើកូនឯងចាំស្ដាប់ទៅណាបាទអញ្ចឹងតាថ្ងៃហ្នឹងយើងបញ្ចប់ការទាយរាសីត្រឹមប៉ុណ្្នឹងចោះខែឆ្នាំទាំង12វាមានជូតឆ្លូវខាលថោះរោងម្សាញ់មមីមម៉ែវើករកាចកុលហើយបន្ទាប់មកទៀតកូនចៅណាមានសំណួរសួរអីទៀតគឺខ្ញុំឆ្លើយហើយបើអត់មានអីសួរទេគឺខ្ញុំសូមបញ្ចប់ការឡាយខ្ញុំនៅរាត្រីនេះត្រឹមប៉ុណ្្នឹងទៅព្រោះធរវេលាខ្ញុំឡាយហ្នឹងគឺប្រហែលឲ្យ1ម៉ោងហើយណា1ម៉ោង5មិនិតអីបាទ
ហើយបើនិយាយពីសួររាសីខ្ញុំអត់ឆ្លោយទេព្រោះខ្ញុំគៀយអស់ហើយចាំខ្ញុំចប់ឡាយចាំមើលឡើងវិញទៅហើយកូនសារាវុធី9ហុលគាត់បាននិយាយថាThank you so much អរគុណច្រើនលោកគ្រូបាទហើយគាត់បានសម្ដែងគាត់ថាគាត់អត់ណារីករាយណាស់រំភើបណាស់បានឃើញការឡាយរបស់ខ្ញុំបាទអរគុណណាកូនបានគាំទ្រគ្រូរហូតតាំងពីចាប់ផ្ដើមឡាយមកគឺសារាវុធី9ហុលមើលមិនលុះថ្ងៃលើកលែងតែថ្ងៃណាគាត់រវល់ទេបើថ្ងៃណាគាត់អត់រវល់គឺគាត់មើលរហូត every day បាទ every day ណាបាទអញ្ចឹងតើអ្នកណាចង់សួរអីទៀតគឺសួរមកណាបាទជាណាណាបាទបាទដូចខ្ញុំជម្រាបជូនកូនចៅអញ្ចឹងបាទនេះគឺជារាសីប្រចាំថ្ងៃអញ្ចឹងវាមានឡើងមានចុះអីវាជារឿងធម្មតាហើយបើអ្នកឡើងសบายចិត្តទៅហើយបើអ្នកចុះអានឹងយើងធ្វើតាមអ្វីដែលលោកគ្រូប្រាប់អញ្ចឹងទៅណាបាទហើយបើនិយាយពីរាសីដូចយើងបានជម្រាបជូនដល់កូនចៅអញ្ចឹងថាឆ្នាំទាំង7គឺវាត្រូវកើតទុកបន្តិចហើយបាទឆ្នាំទាំង7ត្រូវកើតទុកនោះមានឆ្នាំថោះមានឆ្នាំរកាមានឆ្នាំមមីមានឆ្នាំជូតមានឆ្នាំឆ្លូវមានឆ្នាំមមែមានឆ្នាំរោងថោះរកាមមីជូតឆ្លូវមមែរោងអញ្ចឹង7ឆ្នាំហ្នឹងគឺដូចលោកគ្រូបានប្រាប់អញ្ចឹងគឺរាសីយើងអត់សូវល្អទេអញ្ចឹងកូនចៅដែលកើតនៅឆ្នាំទាំង7ណាបាទមានឆ្នាំថោះរកាមមីជូតឆ្លូវមមែរោងហ្នឹងគឺលោកអ្នកត្រូវជួបនៅរឿងរ៉ាវច្រើនបាទលុយចូលតិចចេញទៅវិញច្រើនហើយឈឺច្រើនគ្រោះថ្នាក់ច្រើនកើតទុកច្រើនរឿងមិនគួរកើតក៏កើតរឿងមិនគួរចេញលុយគឺចេញរឿងទី3គឺឆ្លោះគ្នាហ្មងឆ្លោះអីឆ្លោះជាមួយប្តីមួយប្រពន្ធហ្នឹងអាចជាពាក់គេហើយអាគ្រោះថ្នាក់ខាតបង់ហើយអាបាត់របស់ហើយប្តីរត់ចោលទៀតអាខាតបងហើយអាអត់លុយហើយប្តីមានស្រីទៀតអាខាតបងហើយអីហើយប្តីឆ្លោះគ្នាទៀតអាខាតបងហើយកូនរត់ចេញពីផ្ទះកូនគេចសាលាទៀតអីទៀតអញ្ចឹងទៅអញ្ចឹងបានថាវាជុំទឹះវាមកអញ្ចឹងវាធ្វើឲ្យយើងនឹងវាពិបាកបាទពិបាកអ្នកខ្លះអត់ទាន់ជួបទេគ្រាន់តែទៅនឹងជួបចិត្តជួបឲ្យអ្នកខ្លះអ្នកខ្លះកំពុងតែជួបបាទអ្នកខ្លះជួបរួចហើយអញ្ចឹងចំណុចហ្នឹងក៏មាន3ដែរសម្រាប់កូនចៅដែលកើតឆ្នាំទាំង7ហ្នឹងមានឆ្នាំថោះរកាមមីជូតឆ្លូវមមែរោងហ្នឹងគឺដូចខ្ញុំជម្រាបជូនអញ្ចឹងថាអ្នកខ្លះគាត់មិនទាន់ជួបទេប៉ុន្តែគាត់ត្រូវជួបនៅខែក្រោយព្រោះគាត់អស់លុយឥឡូវហ្នឹងគាត់ចាយបានមួយខែហ្នឹងទៀតទេអ្នកខ្លះគាត់ជួបរួចហើយគាត់កំពុងតែជួបអ្នកខ្លះគាត់ជួបតាំងពីដើមឆ្នាំមកបាទមិនមែនទៅជួបខែ6ហ្នឹងទេហើយដូចខ្ញុំប្រាប់ទាំងថាកូនចៅសួរខ្ញុំថាលោកគ្រូបើយើងមានរឿងបែបហ្នឹងយើងត្រូវធ្វើអីគឺកុំអាលធ្វើអីយើងត្រូវដឹងសិនថាតើយើងឆ្នាំទាំង7ហ្នឹងឯងថោះរកាមមីជូតឆ្លូវមមែរោង7ឆ្នាំហ្នឹងឯងវាមូលហេតុអីបានយើងកើតរឿងបែបហ្នឹងគឺមកពីយើងសើយមកពីយើងសើយអញ្ចឹងដើម្បីកុំឲ្យជួបរឿងបែបហ្នឹងតើយើងអត់សើយសិនតើយើងអត់សើយសិនហើយបើយើងអស់សើយត្រូវធ្វើម៉េចបានអស់សើយគឺត្រូវដូចខ្ញុំជម្រាបចឹងត្រូវធ្វើកិច្ចកុំឲ្យមានសើយកាត់សើយលាងសើយចេញពាក្យថាធ្វើកិច្ចមួយមិនមែនអស់លុយតិចទេណាមិនមែន 100,000 ធ្វើគ្រាន់ទេណាបងប្អូនបាទធ្វើអត់គ្រាន់ទេត្រូវចំណាយពេលត្រូវចំណាយលុយរាប់រយធ្វើ
ចឹងឥឡូវនឹងកំពុងតែអត់លុយដោយគ្រូមហាជុំដឹងស្រាប់ហើយអ្នកទាយឲ្យខ្ញុំស្រាប់ដឹងហើយទី1អត់លុយទី2កូនឈឺទី3ប្តីរត់ចោលមានលុយណាស់ហើយរវល់ធ្វើការទៀតបាឡៃមកធ្វើកិច្ចនឹងបានលុយណាសងធនាគារចឹងបានខ្ញុំថាកុំភ័យដោយសារឃើញចឹងមកខ្ញុំដេកគិតខ្ញុំថាអូខេ Don't worry លោកអ្នកអាចលៀងសើចដោយខ្លួនឯងបាននៅតាមផ្ទះចំណាយតិចតួចធ្វើបានណាបាទហើយបើចង់ដឹងអំពីរបៀបលៀងសើចលៀងអីហ្នឹងហើយបើខ្លួនឯងកើតឆ្នាំទាំង7ហ្នឹងជួបរឿងបែបហ្នឹងមែនគឺលោកអ្នកអាចឆាតចូលពេកលោកគ្រូមហាជុំទៅបាទកំពុងអឡាយហ្នឹងឆាតចូលពេកសួរនាំថាខ្ញុំជួបរឿងបែបហ្នឹងខ្ញុំត្រូវធ្វើម៉េចដើម្បីកុំឲ្យខ្ញុំសើចដើម្បីកុំឲ្យខ្ញុំជួបរឿង3យ៉ាងដែលលោកគ្រូនិយាយសួរទៅហើយពេកខ្ញុំមាន2ពេក1មានឈ្មោះថាលោកគ្រូមហាជុំហុងសុយលោកគ្រូមហាជុំហុងសុយពេកទី2អៀងគង្គាលោកគ្រូមហាជុំមាន3ពេកហ្នឹងអត់2ពេកហ្នឹងអញ្ចឹងកូនចៅអាចសួរនាំបានហើយក្រៅពីហ្នឹងគឺមិនមែនពេកគ្រូមហាជុំទេបាទប្រយ័ត្នឆាតទៅចំពេកចៅព្រោះអ្នកខ្លះតាំងខ្លួនជាខ្ញុំហ៎បាទចៅអញ្ចឹងសូមកូនចៅគឺធ្វើបែបហ្នឹងណានឹងនឹងទទួលបានជោគជ័យមកវិញហើយបើសិនជាយើងមានលៀបមានជ័យជួបរឿងបែបហ្នឹងបាទអរគុណមែនតើណាកូនណាចឹងជំរាបលាទាំងអស់គ្នាកូនៗទាំងអស់គ្នាអរគុណណាខ្ញុំសូមជំរាបលាចាស់អរគុណគោរពលា